មិនជឿកុំប្រមាថជំនឿកាត់សក់7យ៉ាងតាក់ទងនឹងរឿងស្លាប់រស់ការកាត់សក់វាខ្លាចជាផ្នែកមួយដ៏សំខាន់សម្រាប់មនុស្សសម័យថ្មីជាពិសេសចំពោះបរោះតែហោចណាស់ក៏កាត់សក់ក្នុងមួយខែឬពីរខែម្ដងឬញឹកញាប់ជាងនេះទៅតាមមនុស្សម្នាក់ៗប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺស្ថិតនៅត្រង់ថាការកាត់សក់គឺមានត្រណមនិងមានជំនឿបែបអរូបិយជាច្រើនយ៉ាងតែយើងគួរសិក្សាស្វែងយល់ទុកជាចំណេះដឹងក្នុងខ្លួនដូច្នេះចូលដឹងទេថាជំនឿដែលតាក់ទងនឹងការកាត់សក់ទាំងនោះមានអ្វីខ្លះសូមតបទស្សនាជាមួយអ៊ីមីនដូចតទៅទី1ការកាត់សក់នៅថ្ងៃសក់ជួយការពារការឈឺក្បាលយោងទៅតាមវប្បធម៌និងទំនៀមទម្លាប់អៀឡង់ថ្ងៃសក់គឺជាថ្ងៃល្អដូច្នេះទាំងបុរសនិងស្ត្រីនឹងប្រើថ្ងៃនេះដើម្បីកាត់សក់របស់ពួកគេមិនតែប៉ុណ្ណោះពួកគេថែមទាំងជឿទៀតថាការកាត់សក់នៅថ្ងៃសក់នឹងធ្វើឲ្យសក់កាន់តែក្រាស់ជាងមុនសំខាន់ជាងនេះទៅទៀតវាអាចការពារការឈឺក្បាលបានទៀតផងទី2ដោតសក់ដែលអ្នកកាត់គេនិយាយថាជាសំណាងអាក្រក់ប្រសិនជាអ្នកបោះចោលសក់ដែលអ្នកកាត់ហើយដំណោះស្រាយដល់ល្អនោះគឺដុតវាយោងទៅតាមអបិយជំនឿសក់ដែលកាត់ហើយបោះចោលសត្វស្លាប់អាចពំនាំយកវាទៅធ្វើសម្បុកសត្វស្លាប់នឹងត្បាញសម្បុករបស់វាយ៉ាងតឹងជាមួយសក់របស់អ្នកដែលអ្នកនឹងឈឺក្បាលបើមិនដូច្នោះទេជីវិតរបស់អ្នកអាចជាប់តាក់តងនឹងបាក់សៃហើយអ្នកនឹងជួបជោគវាសនាដោយពួកគេដែរឬបើមិនដូច្នោះទេគេជឿថាសក់របស់អ្នកអាចត្រូវបានលួចដោយនរណាម្នាក់ដែលមានចេតនាអាក្រក់យកទៅដាក់អាគមអូមអាមជាដើមទី3កាត់សក់ពេលយប់មានន័យថាសមាជិកគ្រួសារម្នាក់នឹងស្លាប់នេះគឺជាអបិយជំនឿមួយក្នុងចំណោមការកាត់សក់កើតចេញពីសម័យចាស់បុរាណនៅពេលដែលមនុស្សមិនមានអំពូលភ្លើងហើយពឹងផ្អែកលើចង្កៀងប្រេងការកាត់សក់នៅពេលយប់ដោយមិនមានភ្លើងបំភ្លឺត្រឹមត្រូវអាចបណ្ដាលឲ្យគ្មានអនាម័យដូចជាសក់ចូលក្នុងអាហារលាក់និងលាក់ដើម្បីបង្ការយុវជននិងស្ត្រីមិនឲ្យកាត់សក់នៅពេលយប់គេក៏បានបង្ការអបិយជំនឿនេះឡើងមកទី4កាត់សក់នៅថ្ងៃអង្គារមានន័យថាអាយុខ្លីយោងតាមទំនៀមទម្លាប់សាសនាហិណ្ឌូបានឲ្យដឹងថាថ្ងៃទី2នៃសប្តាហ៍ត្រូវបានគេហៅថាមែនហ្គលវ៉ាហើយនេះក៏ជាថ្ងៃនៃភពអង្គារដែលគេសន្មតថាជាថ្ងៃសម្រាប់រឿងអពមង្គលដូចជាការឈ្លោះប្រកែកគ្នាការប្រយុទ្ធឬសង្គ្រាមនឹងអាចធ្វើឲ្យអ្នកអាយុខ្លីក៏ដូចជាបង្កឲ្យមានបំណុលច្រើនលាក់និងលាក់ទី5មិនគួរកាត់សក់នៅថ្ងៃដំបូងនៃឆ្នាំថ្មីជនជាតិចិនប្រកាន់យកប្រពៃណីរបស់ពួកគេយ៉ាងខ្ជាប់ខ្ជួននេះឱកាសបន់ជោលឆ្នាំថ្មីនោះគឺគេមិនកាត់សក់នៅថ្ងៃដំបូងនៃឆ្នាំថ្មីឡើយព្រោះថាអសរចិនសម្រាប់សក់គឺជាតួដំបូងនៅក្នុងពាក្យវិបលដែលមានន័យថាអ្នកនឹងលាសមាត្រសមារបស់អ្នកចោលបើអ្នកកាត់សក់របស់អ្នកនៅថ្ងៃនេះទី6កាត់សក់នៅថ្ងៃអាទិត្យនឹងជួបសំណាងអាក្រក់ដោយដែលយើងបានឃើញហើយអបិយជំនឿកាត់សក់ទាំងនេះភាគច្រើនកើតចេញពីទេវកថានិងរឿងព្រេងបុរាណយោងតាមជំនឿសាសនាគ្រឹះនិកាយកាតូលិកថ្ងៃអាទិត្យគឺជាថ្ងៃជប់សម្រាករបស់ព្រះអម្ចាស់ហើយមិនគួរធ្វើការងារអ្វីទេទី7កាត់សក់នៅថ្ងៃច័ន្ទដើម្បីសុខភាពល្អទោះបីជាយើងមិនអាចបញ្ជាក់ពីប្រភពនៃអបិយជំនឿពិសេសនេះក៏ដោយក៏វាត្រូវបានគេជឿជាក់ថាវាត្រូវបានបញ្ជូនបន្តមកជាច្រើនជំនាន់មកហើយថ្ងៃច័ន្ទគឺជាការចាប់ផ្ដើមនៃសប្តាហ៍និងជានិមិត្តរូបនៃការចាប់ផ្ដើមថ្មីកាត់សក់ថ្មីដើម្បីជោគជ័យថ្មីគឺល្អបំផុតនៅថ្ងៃច័ន្ទបាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនេះគឺជាជំនឿនៃការកាត់សក់ទាំង7ដែលមិនថាជនជាតិអាស៊ីយើងក៏ដូចជាជនជាតិអឺរ៉ុបដែលភាគច្រើនពួកគេជឿតាមនឹងអនុវត្តយ៉ាងខ្ជាប់ខ្ជួន
អរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀត